ីកូនកូនទាំងអស់គ្នាមកជួបជាមួយអ្នកគ្រូម្ដងទៀតហើយហើយនៅថ្ងៃនេះអ្នកគ្រូនឹងមានរឿងថ្មីមួយដើម្បីលើកយកមកនិទានហើយកូនកូនទាំងអស់គ្នាស្ដាប់ទុកគ្រាន់ជាការកំសាន្តហើយរឿងនេះដែរមានចំណងជើងថាស្ទឹងប្រៃកាឡាដែលនិពន្ធដោយរិនឆោមបើនិកាដើម្បីឲ្យដឹងថាសាច់រឿងយើងយ៉ាងណាតោះយើងទៅស្ដាប់ទាំងអស់គ្នាកាលដើមឡើយមានស្ទឹងដ៏ថ្លាមួយហូរកាត់ភូមិមួយក្បែរកំពង់រៀបស្ទឹងនេះជិតល្អណាស់អ្នកភូមិតែងអាស្រ័យផលចិញ្ចឹមជីវិតពីវាពួកគេដាក់ឈ្មោះឲ្យថាស្ទឹងប្របៃស្ទឹងប្របៃមានមិត្តដ៏ជិតស្និទ្ធម្នាក់គឺធីតានាងជាកូនស្រីអ្នកនេសាទហើយពូកែមុជទឹកណាស់រាល់ល្ងាចធីតានិងក្មេងៗក្នុងភូមិតែងមករកស្ទឹងប្របៃហាហាសប្បាយណាស់បានហើយបងស្ទឹងបានហើយហាហាយូយូទៅអ្នកភូមិក៏ប្រកបរបរជីកយករ៉ែពួកគេតែងតែបង្ហូរសារធាតុរ៉ែកខ្វក់និងសំរាមកាកសំណល់ផ្សេងផ្សេងចូលក្នុងស្ទឹងឥតខ្វល់ល្អអាក្រក់ឡើយរស់សៀលមួយធីតានិងក្មេងៗទៅលេងជាមួយស្ទឹងដូចសត្វមួយដងខណៈក្មេងៗកំពុងចុះក្នុងទឹកធីតាសង្កេតឃើញថាមានអ្វីមួយខុសពីប្រក្រតីយីទឹកស្ទឹងនេះធំក្លិនចម្លែកម្លេះចុះត្រីទៅណាអស់ហើយក្មេងៗលាត់មាត់និយាយព្រំពេចនោះក្មេងៗហាក់រមាស់ស្បែកធីតាក៏ស្ទុះទៅរកពួកគេស្ទឹងក៏និយាយទៅកាន់នាងសួស្ដីក្មេងៗចុះលេងទឹកមកទេឯងមិនមែនជាស្ទឹងប្របៃមិត្តខ្ញុំទេតើឯងជាអ្វីហាហាហាមែនហើយយើងលែងជាស្ទឹងប្របៃទៀតហើយយើងនឹងចាប់ឯងទាំងអស់ហាហាហាថារួចស្ទឹងក៏ប្រែពណ៌ទៅជាកកក្រហមល្អក់វាបោកបាចបំរុងចាប់ធីតានិងក្មេងៗសំណាងល្អពួកគេគិតឡើងលើច្រាំងតនពេលអ្នកភូមិផ្អើលឈូឆររត់មកជួយក្មេងៗពួកគេខឹងណាស់ក៏យកដុំថ្មនិងវត្ថុផ្សេងផ្សេងគប់សំដៅទឹកស្ទឹងកំណាច់នោះឥឡូវយើងមកមើលរូបភាពរបស់យើងតើកូនកូនអាចទស្សន៍ទាយមើលថាតើមានព្រឹត្តិការណ៍អ្វីកើតឡើងទៀតថាតើស្ទឹងមួយនេះនឹងធ្វើអ្វីចំពោះក្មេងៗដែលចូលទៅលេងក្នុងទឹកនោះតោះយើងទៅអានរឿងរបស់យើងបន្តស្ទឹងតបតដោយជញ្ជ្រោកបោកទឹកទៅលើមាត់ច្រាំងដោយពំនាំកាកសំណល់សំរាមនិងសារធាតុកខ្វក់ប្រឡាក់ផ្ទះពួកគេមនុស្សម្នាភ័យរត់គេចប្រសាទស្អាតឡើងអ្នកភូមិគ្មានទឹកស្អាតប្រើប្រាស់ទេទេពួកគេក៏ចាប់ផ្ដើមឈឺខ្លះកើតកន្ទួលរមាស់ខ្លះគ្រុនខ្លះទៀតក្អួតនិងរាករូសជាដើមដោយឃើញដូច្នេះធីតាគិតចង់ជួយឲ្យស្ទឹងប្របៃត្រឡប់មករកសភាពដើមវិញធីតាចូលទៅជិតស្ទឹងដកយកសំរាមចេញថ្នមថ្នមព្រំពេចនោះស្ទឹងលេចមកប្រាប់នាងថាតាំងពីខ្លួនខ្ញុំក៏ខ្វក់ពិសេសសារធាតុរាវម្យ៉ាងហូរចូលមកធ្វើឲ្យខ្ញុំពិបាកទ្រាំណាស់ប៉ុន្តែខ្ញុំមិនអាចទប់ស្កាត់វាបានទេថារួចវាក៏ចាប់ប្រែខុសធម្មតាវិញធីតាក៏គិតចេញពីទីនោះនាងត្រឡប់មកអំពាវនាវឲ្យអ្នកភូមិជួយលើកទំនប់ដើម្បីទប់ក្បាលស្ទឹងនាងសម្រេចធ្វើវាតែម្នាក់ឯងព្រោះគ្រប់គ្នាគិតថាគំនិតនេះមិនអាចទៅរួចស្ទឹងកំណាច់តាមរំខាននាងក្មេងៗក៏ប្រមូលគ្នាជួយទើបអ្នកភូមិរត់រះមកជួយដែរពួកគេបានកាត់ដើមឫស្សីមកធ្វើជាក្បួនយ៉ាងរឹងមាំទប់កម្លាំងទឹកស្ទឹង
ស្ទឹងមួម៉ៅយ៉ាងខ្លាំងព្រោះมันអាចធ្វើអ្វីអ្នកភូមិបានទីបំផុតទំនប់ក្បាលស្ទឹងក៏សង់រួចរាល់ដោយជោគជ័យធីតាក្រឡេកឃើញប្រភពបង្ហូរសារធាតុរ៉ែកខ្វក់ចូលក្នុងស្ទឹងកន្លែងនោះហើយយើងត្រូវតែមុជទៅទប់ប្រព័ន្ធបង្ហូរនោះកុំអីវាគ្រោះថ្នាក់ណាស់មិនបងអង្គយូធីតាក៏មុជទឹកទៅបិទវាតែម្នាក់ឯងប៉ុន្តែកម្លាំងនាងមិនអាចទប់បានយូរទេស្ទឹងក៏ស្ទុះងាកមករំខាននាងធីតាក៏នឹកឃើញវិធីមួយឆាប់បើកទំនប់បង្ហូរទឹកចេញទៅឆាប់ឡើងទេធីតាឯងនឹងមានគ្រោះថ្នាក់ឆាប់ឡើងយើងគ្មានពេលទេអ្នកភូមិក៏បើកទំនប់ទឹកក៏ហូរយ៉ាងគំហុកគួចនាំទាំងធីតានិងសារធាកខ្វក់ទៅមួយរូបិចអ្នកភូមិឆោឡោនិងខំរកមធ្យោបាយជួយធីតាប៉ុន្តែទឹកស្ទឹងបានគួចពន្លិចនាងបាត់ទៅហើយឪពុកម្ដាយនាងនិងគ្រប់គ្នាយំនិងអស់សង្ឃឹមយ៉ាងខ្លាំងមួយសន្ទុះក្រោយមកទឹកស្ទឹងក៏ផុសឡើងស្ទឹងប្រប៉ៃបានត្រកងធីតាមកដាក់លើកោគ្រប់គ្នាក៏ជួយធ្វើចលនាឲ្យនាងនាងនិយាយខ្សែវខ្សែវស្ទឹងប្រប៉ៃឯងដឹងខ្លួនវិញហើយគ្រប់គ្នាត្រេកអរណាស់ហើយស្រែកប្រងគ្នាថាធីតាដឹងខ្លួនវិញហើយធីតាដឹងខ្លួនវិញហើយចៃយោតាំងពីថ្ងៃនោះមកស្ទឹងប្រប៉ៃក៏ប្រែមកល្អដូចដើមវិញអ្នកភូមិលែងធ្វើឲ្យវាក៏ហ្វក់ទៀតហើយគ្រប់គ្នាក៏រស់នៅយ៉ាងសុខសាន្តតរៀងទៅចារឿងរបស់យើងត្រូវបានបញ្ចប់ការនិទានរឿងនេះដែរនាំមកជូនដោយអង្គការ SA Action និងសាលា Island អន្តរជាតិជួបគ្នានៅរឿងក្រោយបាយបាយ